បាទអញ្ចឹងយើងមកមើលរបៀបនៃការប្រើសិភើហ្នឹងវិញអញ្ចឹងនៅក្នុងហ្នឹងគឺមានអ្នកទាំងអស់គ្នាមើលច្បាស់ទៅនេះគឺមានប៊ូតុងពណ៌រៀងខ្មៅដុតដុតហ្នឹងមានថាដុតដឹងសំទោសដែលមានរូបភាពនៅពីក្រោយវាផងដែរអញ្ចឹងការប្រើប្រាស់សិភើហ្នឹងគឺយើងបែងចែកជា2គឺមានថាទំព័រទី1និងទំព័រទី2ហើយទំព័របន្ទាប់មានទី1និងទី1ហើយនិងទី2ទីដូចគ្នាខ្ញុំនិយាយថាផ្នែកទី1និងផ្នែកទី2អញ្ចឹងក្នុងការប្រើប្រាស់សិភើហ្នឹងយើងត្រូវចុចទៅលើជាមើលឧទាហរណ៍យើងមើលផ្នែកទី1ទីនេះគឺកន្លែងគ្រប់គ្រងទីតាំងទី1ពេលយើងចុចទីតាំងទី1ឧទាហរណ៍យើងចុចប៊ូតុងនេះ E បាទអូខេអញ្ចឹងសំទោសយើងនឹងទៅមើលប៊ូតុងមួយទៀតដែលវាមានអក្សរអង់គ្លេសដើម្បីឲ្យយើងអាចតាមដានផ្ទាល់តែម្ដងអញ្ចឹងក្នុងការប្រើប្រាស់សិភើក្នុងតំបន់ទាំងមូលហ្នឹងយើងត្រូវចុចទៅលើប៊ូតុងមួយនេះវិញបាទនៅពេលដែលយើងចុចប៊ូតុងហ្នឹងហើយគឺយើងអាចសិក្សាហើយនឹងអានតាមនៅក្នុងរូបភាពហ្នឹងដូចជាខ្ញុំចុចទៅលើ space ក្រោបបាទនេះជាភាសាចិនបាទហើយគេយើងចុចដូរប៊ូតុងភាសាអូខេខ្ញុំនឹងចុចប៊ូតុង space ក្រោបដដែល cabbage បាទគេវាមានវាថា cabbage ហើយក្នុងនេះគឺមានប៊ូតុងបដូរសំឡេងសំសំទោសតម្លើងសំឡេងហើយនឹងបាទបាទនឹងដល់សំឡេងអញ្ចឹងប៊ូតុងមួយនេះគ្រប់ទំព័រគឺមានទាំងអស់អញ្ចឹងយើងចង់បដូរវាជាភាសាចិនឬក៏ចង់បដូរវាជាភាសាអង់គ្លេសអញ្ចឹងយើងមើលមួយទៀតទីនេះគឺតាក់ទងអំពីមធ្យោបាយធ្វើដំណើរឬក៏នឹងហើយទាំងអស់និយាយពី transportation ហ្នឹងបើយើងក្រឡេកមើលទៅលើចំណុចកង់នេះមួយខ្ញុំចុចកង់គឺមានន័យថាវានៅក្នុងទំព័រពីមុនទេអញ្ចឹងយើងត្រូវតែមកចុចនៅក្នុងទីតាំងនេះសិនដោយសារតែយើងត្រូវគ្រប់គ្រងវាបាទអញ្ចឹងយើងចុចនៅក្នុងតំបន់ហ្នឹងហើយបន្តមកទៀតយើងនឹងចុចវាអូខេខ្ញុំនឹងចុចថាខ្ញុំយក airplane អូខេនេះជាភាសាចិនទេអញ្ចឹងយើងត្រូវចុចប៊ូតុងនេះដើម្បីឲ្យដឹងជាភាសាអង់គ្លេសបាទ airplane អូខេ like bulldozer correct bulldozer okay let me go okay you can try the speed boat okay អញ្ចឹងបើយើងចង់ទៅតំបន់បន្ទាប់ដូចអ្នកទាំងអស់គ្នាត្រូវតែចុចទៅលើទីតាំងនេះមួយសិន okay បន្តមកទៀតយើងត្រូវចុចលើនេះដើម្បីបដូរភាសាអញ្ចឹងបើយើងចុចទៅលើ cat okay អញ្ចឹងបើយើងចុចប៊ូតុងនេះវានឹងអានជាភាសាអង់គ្លេសអត់សំទោសអានជាភាសាចិនវិញអញ្ចឹងចុចប៊ូតុងនេះទៅ cat okay ដូចជាពាក្យ frog អញ្ចឹងបើយើងចុចឆ្កែអូសំទោសនេះគឺ wolf okay អញ្ចឹងយើងចុចប៊ូតុងនេះមកឡាងឡាងឡាងអូខេយើងមើលទៅទំព័របន្ទាប់ទៀតនេះគឺនិយាយអំពី relationship របស់យើងហើយនឹងជាមួយនឹងការងារអូខេអញ្ចឹងខ្ញុំចុចអ្នកដែលគេហៅថា fireman អញ្ចឹងអត់ត្រូវទេតែយើងត្រូវចុចនៅក្នុងតំបន់នេះសិនបាទអូខេអូខេយើងត្រូវចុចប៊ូតុងដូរមកអត់ត្រូវទេគឺយើងត្រូវចុចប៊ូតុងនៅកន្លែងនេះសិន
ស